មកមកចូលចូលយីទំកោះមកកេះទំកោះអត់ទៅបានទៅបានដាក់មកគ្រឿងកេះ និយាយឆោតហុកលឿនលឿនអា បងផងមកផងសិនចាំចាំសិនអត់តោធ្វើអត់គេកំពុងអត់តោមកផឹកឲ្យស្រួលបួសិនមើលមួយ ណែមកដល់អ្នកមកពងទៀត ហើយថាមកកំប៉ុងនឹងបាច់ទៅផ្ទះហើយ សុំដាច់មួយទៀតមកសុំដាច់មួយទៀតមក ទៅអត់ខ្ញុំសួរតែមួយម៉ាត់ទៅឬអត់ ទៅទៅទៅលើសុំដាច់មួយទៀតមួយពួកម៉ាក់នេះ ទៀតមែនបាច់ទៅរកខ្ញុំនៅផ្ទះហេខ្ញុំទៅផ្ទះម៉ាក់ខ្ញុំ អណៃទៅណាអូន ខ្ញុំទៅផ្ទះម៉ាក់ខ្ញុំហេ អញធុញតារៀបយកមកបោកខ្វេះលុយយកអស់លីងវាមានទុកអីសល់សេះសល់ សុំទៅផឹក ហ៎ សុំទៅផឹកមួយពតឯងនឹងផ្លែត អូយហ៊ានណាស់ណូ ទៅមកផ្លែតនឹងពតឯងនឹងវា មុនគ្រាន់តែថាហ៊ានសុំលុយតិចតួចទិញអីស៊ីណាឥឡូវហ៊ានដល់ថ្នាក់សុំទៅផឹកគិតអីក្នុងខួរក្បាលគិតអី មិនសុំឯងថាទៅមិនសុំឥឡូវទៅសុំស្ដីឲ្យអាចឹងបានគេទៅណាមិនចង់សុំហ្នឹងគាត់នោះវាថាវាមានទាខ្វៃពេលកាំងណានោះ ឃ្លានទាឬឃ្លានផឹក តើយើងស៊ីសាច់ទៅទេវាស្រេកទឹកហើយអាណាស៊ីសាច់ទៅទេកើត បើថាឃ្លានផឹកខ្ញុំទិញឲ្យផឹកនៅផ្ទះតែបើឃ្លានទាអូខេតោះខ្ញុំទៅដែរ ទៅរកអី អើយទៅរកអីទៅរកទាពេលកាំងហ្នឹង ទៅអីនិយាយថាទៅប្រុសប្រុសហ្នឹងទៅផឹកទៅអី អាក្នុងភូមិហ្នឹងប្រុសមួយណាអត់ស្គាល់ខ្ញុំពួកម៉ាក់ឯអាមួយណាវាមិនស្គាល់ខ្ញុំខ្ញុំទៅដែរ បើថាតែពេលផឹកតែប្រុសប្រុសទេ អើដោយសារតែគេសិតតែប្រុសប្រុសហ្នឹងឯងបានខ្ញុំទៅមួយជាស្រីទៅគេហៅថាបានចាប់នេះចាប់នោះចាប់តកបង្រើប្តីអីទៅលើសវឹងអីទៅបានប្រពន្ធគ្រាមកទៀតអី ទៅឯងទៅហាត់ជេរពួកហ្នឹង ខ្ញុំមិនជេរទេឲ្យតែមានផឹកឲ្យតែមានស៊ីចាំស្អែកខ្ញុំបោកហឹមតា មែនទេហៅទេហៅពូពូពូកាំងមកគាត់មកអត់ ទេអើយទេទៅមកស្វាយតា មកមកចូលចូលយីទំកោះមកកេះទំកោះអត់ទៅបានទៅបានដាក់មកគ្រឿងកេះស្អប់តែចឹងស្អប់អាការថ្មីថ្មីដូចដូចគេនិយាយមែនអាការថ្មីថ្មីនេះវានៅនេះវាវាវានៅចំហាយដល់ពេលចឹងកេះអញខ្លួនឯងមើល អញមិន ផឹកសិនបាននេះសិនមែនអាពេលខ្លះយើងទុកកម្លាំងទុកឲ្យផឹកដែរជុលជុលជុល អញពេលឃើញអញបេះបោយវាអញអញលេចចង់ជុលអញចង់មានបុកចេញទេ បងផឹកយកយកសើសិនយល់បងផឹកយកសើសិនឲ្យបានពី3កំប៉ុងសិនអត់ខុសរបៀបមក ឃើញអញចង់ ផឹកស៊ីអត់បានទេមើល អញបានពុនរួចដាក់ ផឹកស៊ីបានហើយបើនៅផ្ទះនៅផ្ទះវិញស៊ីបាយអត់ដែរអស់ចានទេតែមកមកលព្រាពីលព្រាទាញអញពីលព្រាពីទាញ និយាយឆោតហុកលឿនលឿនអា បងផឹកមកកំប៉ុងសិនចាំចាំសិនអត់តោធ្វើអត់គេកំពុងអត់តោមកផឹកឲ្យស្រួលបួសិនមើលមិន យូរមកលេងតែអញម្ដងទៅអញកាប់ទាទិញទាពេលកាំងហើយស៊ីហ្មង ស្អាយទិញប៊ីយ៉ាត្រូវអញចូលចិត្តទៅអញផឹកតែហ្គេនស្បឺតស្នូហ្នឹង អា ស្រួលវាខូលមកខូល like that ហ្មងអាយអត់ ថាសេយយៈ cool like that ហានអាកទិញទា3.9នេះ រាប់ពភាសាយទៀតបានបងអត់ទៅដាក់ក្តិតតន់បានអស់មកកំប៉ុង បងឲ្យគ្នាយូរយូរបានជុំគ្នាម្ដង តែថ្ងៃការថ្មីថ្មីឲ្យប្រពន្ធអញចឹងហើយបើការនៅសង្សារទៀតបបួអញទៅទៅតែទស្សនៈអញថាអត់ទេអត់ទេចាំតែឡាចាំការទៅណៃមុនហ្នឹងចឹងមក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 ជួលជួល អញមើលអញឲ្យមកអញលក់ដីអញយកពុនមួយដែរ អូមកហើយមកហើយមកហើយមកអត់សុំប្រពន្ធបានណាវ៉ែនេះតើពូឡើងមកឡើងមក មីងមកដែរ អាអាចូលមីងមកដែរ មកហ្នឹងហើយគូស្នេហ៍អមតៈទៅណាដែរបែកគ្នាឡើង ពូហើយពូថាខ្ញុំហាហាផឹកលក្ខណៈប្រុសប្រុសពូខ្ញុំតើទៅយិតខ្ញុំនាំទៅផ្ទះហើយខ្ញុំមកវិញយើងអង្គុយលក្ខណៈប្រុសប្រុសដែរ ចុះស្រីប្រពន្ធហ្នឹងមកមិនបានមែនឥឡូវមកអត់បានមែនអូន ថាមីងមកអត់បានទេយើងចង់ឲ្យថាចេះខ្ញុំចង់ផឹកលក្ខណៈប្រុសប្រុសយើង ចុះឯងប្រពន្ធឯងមកបាន ពូខ្ញុំតែមកពងខ្ញុំជូនទៅផ្ទះហើយខ្ញុំមកវិញមកទៀត បងអត់តែមកកេះទៅអី បើទាមកចាញ់ខ្មាអត់អីពូ មិនចង់ឲ្យប្តីខ្ញុំស្វឹងអត់មានអ្នកសែងទៅផ្ទះមែន មីងហូបអីហូបតែប្រុសប្រុសបានទេមីង មីងចេះតើមីងចេះតា ខែតែគាត់ស្វឹងគាត់និយាយពូមីងគាត់តែស្វឹងគាត់និយាយគាត់ល្អ គាត់អត់ស្វឹងអញនិយាយអញមានមាត់អត់អញនិយាយពុជពុជពុជ បាទទៅវិញមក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 ជុលជុលជុលប្រុសអូនមកមក មកកំងទៀត ស្អប់តែឃើញមកចឹងមានរឿងចឹងគាត់អត់ទៅហ្នឹង វាកាន់អត់ជាប់ មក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  ហើយ ជុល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  លើកទៅលើកខិតមកនេះតិចមកចិត្តសាច់សាច់គេនោះអញធ្វើញឹកញើមញឹកញើមគឺមើលទិញខ្លួនឯងចឹង តើតើមីងបខំគាត់ទៅអីគាត់ហៅតាមសម្រួលទៅ ទេបងចង់ឃើញដល់របៀបថាដាក់កាដាច់បណ្ដោយ ចង់ឃើញគាត់ស្រវឹងមែនពេលពេលប្តីអញស្រវឹងគួយស្រឡាញ់មែនអូដែរដែរតាមពេលបងស្រវឹងគូឲ្យស្រឡាញ់ពេលបងស្រវឹងគូណាញ់ហ្នឹងហើយគាត់ចូលចិត្តគាត់ចូលចិត្តតែពូមកហូអត់អីអត់ទេសើប្តីពុនឯងស្រឡាញ់នេះគាត់ថារឿងឆ្លោះបន្តិចតែអត់អីទេឆ្លោះយូរ បើតាមបើតាមអត់ឆ្លោះទេបើតាមអត់ឆ្លោះ គាត់មិនតាមយើងឥឡូវលើកឲ្យដាច់លើកដាក់ប៉ិតមិនមែនយើងអ្នកទិញណាឆាប់អស់ទិញទៀតនេះលើកដាច់ប៉ិតមកដល់មក ទុកអានេះទុកខ្លាំង ចូលយកម្ដងមួយម្ដងមួយទៅមិនស្រួល អីវាខ្ជិលលុកពីម្ដងចេះដាក់ហូបអានោះ អីទៅមីងមួយមួយទៅនៅនៅទៀមនៅទៀពេកាំងមួយទៀតនេះ មកមក លើកលើកលើក អញ្ចឹងមិនចង់ឲ្យមកខ្មាស់គេអញធ្វើចឹងខ្មាស់ សាច់ហូបទៅច្រើនច្រើនណា បាទ ខ្ញុំលើកមិនលើក ហើយចាំមើលគេជុល ធ្វើដូចរិះហាំរិះហាំដូចទិញលុយខ្លួនឯងអញ្ចឹងណាលើកដាក់នោះដាក់ទៅគេឆាប់បានតែទិញទៀតណាសាច់អែម យ៉ាងនេះហើយមាននេះហើយ ទុកអីមកដុំទៀតទៅផ្ទះលើកមក ចឹងមិនចង់ឲ្យមកចេះខ្មាស់គេឆ្លង ផឹកស៊ីអញ្ចឹងរិះថាំណាអត់ព្រមលើកទេខ្មាស់ណាទេអញតលហើយ តោះទៅមក ចាំមិនលើកឲ្យដាច់មក តាពូមកអីមកមកមីមីមីមកមីហូបអត់ទេ អស់គ្នាឯងច្បាំតែមកអនគេ មិនបានជុលឲ្យដាក់ចុះចាញ់ស្អប់ មីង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  ដេញមែនថាមែនមែន ដូចយ៉ាងនិយាយមែនណា ចុះអញនិយាយតាថាគាត់ស្រឡាញ់នេះក៏ស្រឡាញ់នេះឆ្លួក៏ឆ្លួដែរហេអូគាត់យកទាគាត់ឲ្យប្តីចុះខ្វះអីកំប៉ុងបយាឬមួយអីផ្សេងផ្សេងមិនយកគប់អាយើងផឹកអស់មិញហើយគាត់ទៅយកអីអាទាមិនតំអានស៊ីផង ម៉ោងគាត់អស់ម៉ោងឥឡូវអស់ទាមួយបាត់ហើយអា មកអត់ដែរមកផឹកពីរនាក់ក៏អានផឹកពីរនាក់មកណា ចាដាច់នឹងមួយណា ដាច់មួយមួយ តែមកដល់អ្នកអស់ពងទៀត ហើយថាមកកំប៉ុងនឹងបាច់ទៅផ្ទះហើយ សុំដាច់មួយទៀត ទៅ មក អត់ សុំដាច់មួយទៀតមក ទៅអត់ខ្ញុំសួរតែមួយម៉ាត់ទៅឬអត់ ទៅទៅតែលើសុំដាច់មួយទៀតមួយពូម៉ានេះ ចាំមួយទៀតមែនបាច់ទៅរកខ្ញុំនៅផ្ទះហេខ្ញុំទៅផ្ទះម៉ែខ្ញុំ អាណៃទៅណាអូន ខ្ញុំទៅផ្ទះម៉ែខ្ញុំហេ អូអញទៅសិនណាចុយជីអញប្រពន្ធអញនិយាយប៉ុណ្្នឹងអញនៅទៀតងាប់អាអូនអើយអាផឹកស៊ីនំប្រពន្ធមកគឺចឹងអូន អឺអញអើយយូរយូរជប់ជុំគ្នាម្ដងអាពូមកឆ្លោះគ្នាទៅផ្ទះមួយបាត់ទាមួយហើយដល់ពេលអាពូម៉ានោះទៀតប្រពន្ធវាអង្គុយតាកេះអឺចុងក្រោយផឹកនេះអាដែល ភ្លើគាត់តែផឹកស៊ីគាត់ មកមករៃ ឃើញអត់ឈួតហ្នឹងអាឯងធ្វើឆ្លួលេងសោះហ្នឹងវារត់ទៅអីវាអញថាបានប្តីល្ងងល្ងងមែនណាអញធ្វើដើម្បីចំណេញបានទានេះមកនេះហើយភ្លើទៀតណាអាឯងដេញវាយប៉ុណ្្នឹងឯងវាកាន់តែពីរកំប៉ុងមករត់មកវាចំណេញបាត់ណាឆ្លាតទេអញបានទាមួយហឹម